នាព្រឹកថ្ងៃទី 29 ខែវិច្ឆិកាឆ្នាំ 2011 នៅសាលប្រជុំនៃភោជនីយដ្ឋានរតនវិសាខេត្តរតនគិរីគេសង្កេតឃើញមានប្រជាសហគមន៍ជាច្រើនកកកប្រកបដោយទឹកមុខសប្បាយរីករាយ នោះគឺជាការប្រារព្ធវេទិកាព័ត៌មានសហគមន៍ថ្នាក់ជាតិឆ្នាំទី 4ដែលរៀបចំដោយសហគមន៍ជនជាតិដើមភាគតិចនិងមិនមែនជនជាតិដើមភាគតិចមកពីបណ្ដាខេត្តនានាដែលមានការចូលរួមពីអាជ្ញាធរខេត្តរតនគិរីនិងអង្គការនានាក្រុមពីក្រុមយោបល់ថ្នាក់ជាតិស្ដីពីព័ត៌មានសហគមន៍ក្រុមអ្នកស្ម័គ្រចិត្តផលិតព័ត៌មានជុំបង្គោលជនជាតិដើមភាគតិចប្រជាសហគមន៍មិនមែនជនជាតិដើមភាគតិចនិងបណ្ដាបណ្ដាញសហគមន៍នានា វិទ្យការនេះធ្វើឡើងមានរយៈពេល 3 ថ្ងៃគឺពីថ្ងៃទី 29 ខែវិច្ឆិកាដល់ថ្ងៃទី 1 ខែធ្នូឆ្នាំ 2011 ដោយមានអ្នកចូលរួម 300 នាក់មកពីខេត្តនានាទូទាំងប្រជាជាតិកម្ពុជាក្រោមអធិបតីភាពលោកលីវិនអភិបាលក្រុងបានលុងព្រមទាំងតំណាងអង្គការដៃគូនានាសូមគាំទ្រយ៉ាងសកម្មនិងផ្តល់កិច្ចសហប្រតិបត្តិការប្រកបដោយភាពកក់ក្តៅនិងធានាឲ្យវេទិកាផលិត ព័ត៌មានសហគមន៍ថ្នាក់ជាតិលើកទី 4ឆ្នាំ 2011នេះដំណើរការឲ្យមានភាពរលូនសម្រាប់បានជោគជ័យហើយតាមរយៈវេទិកានេះនឹងធ្វើឲ្យក្រីក្រក្រហមនិងបញ្ហានានារបស់សហគមន៍ទទួលបានការគាំទ្រនិងបានអន្តរាគមន៍សមស្របជាសាធារណៈពីរដ្ឋាភិបាល វេទិកាព័ត៌មានសហគមន៍ថ្នាក់ជាតិគឺជាវេទិកាដែលផ្តល់ឱកាសដល់សហគមន៍នានាទូទាំងប្រជាជាតិកម្ពុជាឲ្យបានមកជួបជុំគ្នាដើម្បីធ្វើការផ្លាស់ប្តូរបទពិសោធន៍និងចែករំលែកព័ត៌មានស្ដីអំពីរឿងរ៉ាវឬបញ្ហានានាដែលកើតមានឡើងនៅក្នុងសហគមន៍របស់ពួកគាត់តាមរយៈការបង្កើតជាស្នាដៃសិល្បៈមានដូចជាកំណាព្យចម្រៀងការសម្ដែងរឿងរបាំគំនូររូបភាពវីដេអូឡាក វាជាមធ្យោបាយមួយដែលសហគមន៍អាចធ្វើបានក្នុងគោលបំណងស្វែងរកការគាំទ្រពីសំណាក់ថ្នាក់ដឹកនាំនិងស្ថាប័នពាក់ព័ន្ធគ្រប់លំដាប់ថ្នាក់ក៏ដូចជាប្រជាពលរដ្ឋទូទៅដើម្បីឲ្យមានការចូលរួមដោះស្រាយបញ្ហានិងការពារអភិរក្សនៅធនធានធម្មជាតិវប្បធម៌ប្រពៃណីនិងសិទ្ធិសេរីភាពរបស់សហគមន៍មូលដ្ឋាន យើងសង្កេតឃើញថាឆ្នាំនេះប្រធានបទដែលសហគមន៍បាននាំយកមកធ្វើការប្រកួតប្រជែងមានកំណាព្យចម្រៀងការសម្ដែងរឿងរបាំនិងវីដេអូតាំងពីឲ្យវាស្លាប់ទៅនៅម្នាក់ឯងហើយណាមួយមានបន្ទុកទៅចិញ្ចឹមកូនទៀតតែម្ល៉េះទៅឲ្យតែកូនមានអនាគតទោះជានេះហត់យ៉ាងណាទៅ
Mày Anh con Mày xong rồi mời nó đến mày Anh cho bữa nay xong rồi mai mày chờ mày